បាទបងប្អូនទាំងអស់ជាទីមេត្រីបាទថ្ងៃនេះបង្ហាញអំពីវីដេអូគេលាងអាចជាគុណក្មេងណាឥឡូវយើងឃើញក្មេងនេះគាត់ចូលមកដោយសារតែអាចជាណែនណែនពេញរុនតិចឈឹងតែម្ដងអញ្ចឹងគេប្រើទឹកស្រូមប្រៃហើយគេមានឧបករណ៍របស់គេមកគេបូមបាញ់ចូលតិចបាញ់លាងបាញ់លាងបាញ់លាងហើយក៏នេះអាចជាក៏ធ្លាក់មកតិចម្ដងតិចម្ដងតិចម្ដងអញ្ចឹងទៅគៀកបាញ់គៀកបាញ់គៀកបាញ់ហើយយើងប្រើទឹកសរោមប្រៃបាញ់លាងអញ្ចឹងវាអត់បារម្ភថាប៉ះទង្គិចឬក៏ដាច់រលាត់ភ្នាសរបស់អឺរុនតិចឬក៏ធ្លាយក្តារតិចទេពីព្រោះពេលខ្លះយើងប្រើឧបករណ៍រឿងដាក់ចូលតិចក្មេងអត់សហការក្មេងរើអាចប៉ះពាល់តិចតែម្ដងអញ្ចឹងយើងឃើញនេះធ្លាក់មកអស់ខ្លះហើយនៅសល់ម្ដុំធំនៅកកស្ទះនៅនឹងតែម្ដងមិនទាន់អស់ទេហើយយើងកំពុងព្យាយាមលាងបន្តទៀតនេះឃើញថានេះធ្លាក់មកម្ដុំទៀតមកតែម្ដងបាទហើយធ្លាក់អស់ហើយយើងថតឆ្លោះទៅយើងឃើញថារុនតិចស្អាតអស់ហើយបាទអញ្ចឹងនេះជាតិចតិចមួយដែលយើងប្រើចំពោះក្មេងបាទក្នុងករណីក្មេងអត់សហការព្រោះក្មេងពិបាកណាស់សន្តិចតួចប៉ុណ្ណឹងចាត់ទុកថាមិនអីទេបាទសូមអរគុណសូមជម្រាបលា។